នេះខាងក្នុងមាន10ថ្នាក់នេះយើងបើកកុងតាក់នឹងមកមានភ្លើងចូលហើយបន្ទាប់មកយើងចុចប៊ូតុង on នេះមកដើម្បីបើកអញ្ចឹងការកំណត់ម៉ោងកំណត់កម្ដៅគឺវាធ្វើការសម្រួលដោយ auto អញ្ចឹងម៉ោងយើងអាចបានដល់24ម៉ោងអញ្ចឹងយើងចុចមកឡើងកន្លះម៉ោងម្ដងកន្លះម៉ោងប៊ូតុង digital touch screen ណាបងនេះអញ្ចឹងបើករណីយើងថាដាក់6ម៉ោងឬយើងចង់ចង់មក5ម៉ោងវិញនេះគឺកំណត់ម៉ោងយើងចុចប៊ូតុងនេះមួយទៀតដើម្បីឲ្យលុតលេខអង្សានេះ30អង្សាយើងឡើងកំណត់កម្ដៅចឹងរហូតដល់90អង្សាអញ្ចឹងយើងដាក់80 90 70តាមតម្រូវការជាក់ស្ដែងនេះយើងដាក់80អង្សារយៈពេល5ម៉ោងអញ្ចឹងវាធ្វើការសម្រួលដោយស្វ័យប្រវត្តិឲ្យដល់ម៉ោងគឺ auto បាត់ទេណាបង សូសែងឯណែចោផុតចុងព្រៃចាំងជះរស្មីលើដីខេមរាខេមរាគ្រប់ភូមិជួបជុំគ្រួសារខេមរាគ្រប់ភូមិជួបជុំគ្រួសាររាជទាំង